ស្តីអ្នកនាងចឹងវីដេអូនេះវីដេអូ part 2យើងតពី part 1ទៀតចឹងឥឡូវនេះខ្ញុំចង់និយាយពីភ្លើងអគុយនេះភ្លើងនឹងវារូបអគុយហើយហៅថាភ្លើងអគុយចឹងទីហៅបើរត់ជនលោកអ្នកគេថាយើងប្រឆេះព្រោះភ្លើងហ្នឹងតើប្រឆេះមិនហើយវាអឡុតចឹងបើន័យថាអឡុតហ្នឹងវាដោយសារតែវាដំណើរការឧទាហរណ៍បើយើងប្រឆេះហើយវានៅភ្លើងនៅលោតដែរអញ្ចឹងមានន័យថាអគុយយើងហ្នឹងវាខូចវាលក្ខណៈសាអត់ចូលឬក៏ម៉ាស៊ីន dynamo alternator យើង is not charging អញ្ចឹងបើសិនជាយើងហ្នឹងឧទាហរណ៍យើងឆេះមកយើងឃើញភ្លើងហ្នឹងឬក៏ពងជីកជីកឃើញភ្លើងហ្នឹងលោតមកអញ្ចឹងវាយើងត្រូវគេថាយើងសង្កត់ទុកព្រោះអាហ្នឹងតែភ្លឺនឹងលោតចេញមកបើន័យថាកុយយើងនឹងអត់ស្អាតទេអញ្ចឹងមានន័យថាតែយើងជិះមកមកប្រាវទៀតជិះមកស្ទូទៀតគឺដល់ពេលអាកុយនឹងវាអស់ភ្លើងពីអាកុយហ្មងគឺម៉ាស៊ីនឡានយើងអឡុតហ្មងយើងអត់មានភ្លើងហត់ទៅប៊ូស៊ីហត់ចែកភ្លើងចែកទៅម៉ាស៊ីនអីចឹងទៅវាអឡុតដែរតែពេលអឡុតហើយក៏ដេកអត់រួចដែរព្រោះយើងអស់កុយលេងហ្មងអញ្ចឹងអ្នកនរគ្នាបើឃើញភ្លើងហ្នឹងលោតចេញមកយើងត្រូវឈប់ឬក៏ក្រាស់ឡានណាដើម្បីចូលឆែកសិនព្រោះយើងខ្លាចជាងជាទៅខូចចំកន្លែងណាមានជាងអីអីចឹងកាន់តែពិបាកទៀតហើយចឹងយើងគួរតែឈប់រត់ជាងជាបន្ទាន់ហើយភ្លើងហ្នឹងឧទាហរណ៍បើយើងខូចតើហើយយើងជាឈប់ចោលឈប់តែចំកន្លែងណាស្ងាត់ចឹងដល់មានជាងអីអីចឹងទៅឡានដែររួចអត់មានភ្លើងព្រោះយើងអស់អគុយលេងវាអត់ឡានអត់សាក់ភ្លើងដល់អគុយយើងរត់ភ្លើងអគុយយូរទៅអស់អញ្ចឹងតែមានគេមិត្តភ័ក្តិឬក៏បងប្អូនមកជួយយើងអាចយកអគុយថ្មីអគុយដែរសាក់ពេញអគុយដែលមានកន្លាំងហ្នឹងអាចយកមកដូរមកអគុយឡានយើងហ្នឹងអាចដេឆេះរត់តបានតែបានតែមកផ្លែទៀតរហូតដល់អគុយហ្នឹងវា discharge វាអស់លែងសាក់អស់ភ្លើងក្នុងហ្នឹងអានឹងឡានឡូតទៀតអញ្ចឹងយើងកណីឡាអគុយនឹងលូតចេញមកហើយយើងខូចតាមផ្លូវតាមអីអញ្ចឹងមិនបាច់អោសក៏បានដែរយើងដូរអគុយឬក៏យើងមានកន្លែងណាទិញអគុយថ្មីដាក់ទៅយើងអាចជិះតបានទៀតដែរតែអានឹងបើយើងគេថាលក្ខណៈយើងធ្វើការជាមិនតាន់អញ្ចឹងយើងអាចទៅចឹងបានបាទនឹងនិយាយពីភ្លើងអគុយភ្លើងឆែកអគុយចឹងតបមកទៀតខ្ញុំចង់និយាយពីភ្លើងនេះភ្លើងអ្នកទាំងអស់គ្នាបែបធ្លាប់ដឹងហើយអាភ្លើងនេះភ្លើងឈាមសិនហ្នឹងមានន័យថាវាដូចគ្នាភ្លើងហ្នឹងវាបើយើងប្រឆេះទៅវាគួរតែអឡុតបាត់មួយភ្លើងទាំងអស់ដូចគ្នាអូឡាននេះឧទាហរណ៍ឡើយនឹងឡាននេះវាខូចប្រព័ន្ធ attraction វានឹង error អញ្ចឹងភ្លើងនឹងពេលខ្លះ load ពេលខ្លះ hot ចាំមើលថាប្រព័ន្ធហ្នឹងវាអត់ដំណើរការទេឡើយនឹងអញ្ចឹងភ្លើងហ្នឹងវាគួរតែ alert ហ្នឹងតែឡើយនឹងវាអត់ទេពេលខ្លះខ្ញុំជីទៅអត់មានភ្លើងហ្នឹងឯងវាអត់អីវាអត់ពេលខ្លះក៏ load ចេញមកអញ្ចឹងតែភ្លើងហ្នឹងក៏គួរ alert មួយភ្លើងអីទាំងអស់គួរតែ alert អស់ហ្មងព្រោះនៅលើ tableau យើងគួរតែអត់មានភ្លើងអីទាំងអស់ចឹងចង់និយាយពីឈាមសិនអញ្ចឹងទាំងឈាមសិនវាអាចមកពីកតាច្រើនដែរឈាមសិនហ្នឹងវា
វាអាចមកពីដោយសំងយើងហ្នឹងអា oxygen sensor ហ្នឹងហៅខ្មែរខ្មែរយើងហៅថាដោយសំងក៏វាអាចបង្កឲ្យឈាមសិននឹងលោតចេញមកដែរហើយ sensor អីផ្សេងទៀតក៏អាចឧទាហរណ៍map sensor អីហ្នឹងហើយក៏air flow meters ប៉ុណ្ណឹងប៉ុណ្ណឹងក៏អាចធ្វើឲ្យភ្លើងហ្នឹងចេញមកដែរអញ្ចឹងបានន័យថា sensor ហ្នឹងខូចសិនយើងត្រូវការ service ជាបន្ទាន់មិនពេលខ្លះក៏យើងអាចបើកបានតែម៉ាស៊ីនយីលក្ខណៈយើងថារត់ odd efficient រត់គេថាអត់មានតាម standard ដូចមុនវាអាចស៊ីសាំងច្រើនជាងមុនរត់អត់ aim ជាងមុនរៀងញាក់ញាក់ជាងមុនអាហ្នឹងវាអាចចឹងដែរហើយបើម៉ាស៊ីនយើងញាក់ក៏វាញាក់យូរទៅអាចចិញ្ចឹមម៉ាស៊ីនដែរព្រោះយកតែហកបូស៊ីយើងខូចឬក៏ខ្សែបូស៊ីឆ្លងអីចឹងទៅញាក់យូរទៅអានឹងវាចេញមកពួកប្រព័ន្ធECU ឡានយើងហ្នឹងវា detect វាដឹងថាម៉ាស៊ីននឹងហត់ស្មើអញ្ចឹងវាឲ្យភ្លើងនឹងចេញមកដើម្បីឲ្យយើងទៅ scan ទៅអី check មើលអញ្ចឹងទៅអញ្ចឹងឈាមម៉ាស៊ីនហ្នឹងគឺនឹងទេហើយទៅបន្តមកទៀតភ្លើង AB ហ៎តែ AB គាត់តែ lot ពេលដែលយើងចេះហើយអីចឹងណាចឹងឧទាហរណ៍ភ្លើង AB នេះបើវាចេញបើវាចេញមកអត់ lot វាចេញមកវានៅអត់បាត់ចឹងមានន័យថាប្រព័ន្ធ AB យើងវាអត់ដើរដែរវាទៅ service អីចឹងទៅដូចឃើញថាភ្លើងពីរនេះវាខុសគ្នាវា AB ផ្សេងហើយវាមួយនេះវាហៅtraction control and service នឹងវាចឹងប្រព័ន្ធ ABS ខ្ញុំដើរនៅដើរតែគាត់តែប្រព័ន្ធគេហៅប្រព័ន្ធ traction control ពូឡានេះវាមាន ABS ហើយវាមានលើ ABS ទៀតវា ABS វាគេថា anti lock brake system ចឹងវាថាទប់កង់យើងពេលយើងជន់ប្រាំងខ្លាំងកុំឲ្យកង់អត់វិលកាំងនៅស្ងៀមបណ្ដាលឲ្យយើងនឹងកាច់ចកោតអត់កើតចឹងឧទាហរណ៍អ្នកទាំងអស់គ្នាដូចដឹងហើយ ABS គឺយើងឧទាហរណ៍យើងចាប់យើងមានអីនៅមុខចឹងណាហើយយើងជន់ត្រូវជន់ប្រាំងងឹបចឹងពេលយើងឧទាហរណ៍ផ្លូវល្អិលផ្លូវអីចឹងជន់ខ្លាំងទៅកង់ហ្នឹងវាអូសអូសចឹងឡានបើកង់អូសយើងកាច់អត់បានទេចឹងកាច់ទៅស្ដាំក៏វាទៅត្រង់រហូតចឹងប្រព័ន្ធ ABS ហ្នឹងវាជួយទប់ពេលយើងកាច់ស្ដាំទៅវាទុកកង់អត់ឲ្យវាវល់កឹកកឹកកឹកចឹងទៅយើងអាចកាច់ឆ្វេងឬកាច់ស្ដាំឬអីចឹងទៅហើយទី2គឺពេលយើងអូសកង់ហ្នឹងគឺគេថា loose traction ហើយបើនេះថាពេលហ្នឹងវាអត់ល្អទេវាចឹងចាញ់តែពេលដែលយើងកុំអូសកង់ព្រោះអូសកង់វាប្រព័ន្ធហ្នឹងវាធ្វើឲ្យឡានយើងឈប់ឆ្ងាយជាងតែពេលយើងអត់អូសកង់ចឹងអានឹង ABS ហើយចង់និយាយពីគេហៅប្រព័ន្ធឡានខ្លះវាមានលើ ABS ទេគេហៅ traction control ឬក៏ stability control ឬចឹងទៅវាថាប្រព័ន្ធទប់លំនឹងឡានយើងពេលដែលយើងកាច់ពេលយើងកាច់ផ្លូវកោងផ្លូវអីចឹងទៅវាល្អិលយើងកាច់ឧទាហរណ៍យើងកាច់បួងខ្លាំងពេកវាល្អិលវត្តកតុយវត្តអីចឹងទៅប្រព័ន្ធហ្នឹងវាអូតូប្រាំងកង់នីមួយៗដើម្បីទប់ឡានយើងឲ្យហត់ធាំងទៅវិញចឹងប្រព័ន្ធឡាននេះខ្ញុំ check ទៅ check scan ហើយគ
គឺវាថាអាប្រព័ន្ធ sensor check លំនឹងឡាននឹងវា error អញ្ចឹងយើងត្រូវដោអញ្ចឹងណានឹងវាប្រព័ន្ធវា system វាផ្នែកវាមកផ្នែកផ្សេងទៀតអញ្ចឹងទៅអូខេអញ្ចឹងមានអីទៀតអូខេអញ្ចឹងនៅវីដេអូនេះខ្ញុំចង់និយាយពីភ្លើងនៅលើតាប់ឡូឡានហើយចាំមើលបើខ្ញុំហៅបានភ្លើងអីផ្សេងទៀតខ្ញុំនឹងធ្វើវីដេអូផ្សេងផ្សេងទៀតអញ្ចឹងចំពោះឡាននេះគឺ Volvo S80 អញ្ចឹងវាភ្លើងវាមានតែប៉ុណ្្នឹងទេហើយអញ្ចឹងខ្ញុំអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានយល់ខ្លះៗអំពីប្រព័ន្ធភ្លើងក្នុងតាប់ឡូឡានយើងនឹងអញ្ចឹងអូខេបាយបាយអ្នកទាំងអស់គ្នាសុខសប្បាយ